បានហើយណាមានការអីមិនក៏មិនចូលទៅsorry ផងណាពួកនាងមិនអាចចូលបានទេខ្ញុំប្រាប់មួយបើសិនជាពួកនាងចូលចិត្តពាក់ស្បែកជើងផ្ទាត់នោះហើយមិនមែនជាសមាជិកទេគួរតែញ៉ាំហាងតាមចិញ្ចាំថ្នល់ក្បែរនឹងវិញលេថាក៏ឆ្ងាញ់ដែរមានហើយខ្ញុំមានណាស់សូមជួយមួយណាខ្ញុំណាត់ជាមួយគាត់ជំរាបសួរលោកឧត្តមនេះគឺតោះចរិយាបងទៅរវល់ជាមួយនាងទៀតហើយចាស់សម្លឹងនាងខ្លាំងម្ល៉េះចានេះមកហើយថែមនេះផងណាចានេះខ្ញុំមួយមកណែឯងមិញហ្នឹងគ្នាឃើញកសែភ្នែករបស់ឯងចង់ចាត់តុនជាមួយប្តីឯងទេប្រាប់ឲ្យត្រង់មកឯងនេះនៅមិនតាន់ដាច់អាឡ័យពីប្តីឯងទេគ្នាក៏មិនដឹងដែរតាំងពីលែងលះថ្ងៃនោះមកកាញ់រត់ចុះនៅតែជាសពឃើញអាប្រុសចំសិទ្ធនោះទេហើយនេះមកពីស្នេហាពួកឯង7ឆ្នាំថាដាច់វាមិនងាយដាច់មែនអ្វីដែលសំខាន់ថ្ងៃនោះឯងថាឲ្យគេចាក់ចាញ់ទៅដោយខ្លួនទៅទេគេប៉ັດជាធ្វើបានមែនហើយអញស្មានតែការចាក់ចាញ់របស់គេដោយខ្លួនទៅទេនេះគេបានបន្សល់អ្វីខ្លះឲ្យគ្នាគេមានតែម៉ូតូកញ្ចាស់មួយឡានកញ្ចាស់មួយឥឡូវឡាននឹងលក់បាត់ទៅហើយដើម្បីសងធនាគារនោះហើយអ្វីដែលគេមិនចង់នោះគឺការបងរំលោះខុនដូរួមគ្នាកន្លងមកគេមិនយកចំណាយគេទៅវិញនោះទេតែបន្សល់ឲ្យគ្នាបងបន្តតែម្នាក់ឯងទេឥឡូវកូវីដទេការងារសរសេររឿងក៏មិនសូវដូចមុនមួយថ្ងៃកាត់មួយថ្ងៃការធ្វើឲ្យគ្នាចាំបាច់ប្រកាសលក់ខុនដូនេះដើម្បីសងធនាគារទេអញ្ចឹងគ្នាសួរអញមួយទៅមើលហើយក្នុងចិត្តរបស់អញណានៅចង់ជានាងនឹងគេទៀតដែរគ្នាក៏មិនយល់អារម្មណ៍មួយហ្នឹងគ្នាស្អប់គ្នាថាមិនចង់បន្តជាមួយគេទេតែគ្នាពិតជាឧស្សាហ៍គេយកសពឃើញគេមែនហ្នឹងអូអញ្ចឹងគ្នាមានវិធី2យ៉ាងដើម្បីឲ្យអញធ្វើតេស្តខ្លួនឯងតែយ៉ាងម៉េចតែវិធីទី1រយៈពេល21ថ្ងៃចប់គ្នាបើឯងគេមិនដែលយកសពឃើញគេម្នាក់ហ្នឹងទេបានន័យថាក្នុងចិត្តឯងលែងមានស្រមោលគេទៀតហើយចាស់ត្រូវធ្វើម៉េចតែឈប់យកសពឃើញគេបាត់តែនោះគឺវិធីទី2គឺរកសង្សារថ្មីម្នាក់ទៀតហើយគ្នាឃើញប្រសង្ហាដែលឯងអោបដៃចូលមកមិញហ្នឹងគ្រាន់បើដល់តាហើយស្គាល់គ្នាតាំងពីពេលណាដែរគេម្នាក់ហ្នឹងហើយណាដែលគ្នាធ្លាប់ប្រាប់ឯងថាជប់សយនៅកំពង់សោមនោះអីហាម្នាក់ហ្នឹងសង្ហាម្លេះអើយបើគ្នាវិញណាត្របាក់លេបម្លេងទេសង្ហាត្រង់ណាច្រឹកអន់ឲ្យព្រីក៏មិនយកដានណាឈប់និយាយពីប្រុសទាំងពីរអ្នកនឹងទៀតតែគ្នាគិតរកការងារចប់លប់ធ្វើនឹងគេហើយប
បើមិនចឹងទេនោះតើជាលក់ខិតដល់ហើយក៏សងធនាគារមិនគ្រប់ផងណែសងបន្តទេអូគ្នាណែនាំការងារមួយឯងទៅសាក់មើលការងារឯងធ្វើលេខាធការប្រាក់ខែច្រើនគួរសមអេតាគ្នាមិនដាច់ធ្វើទេខ្លាចគេមិនទទួលចាំគ្នានេះបំពេញប្រវត្តិរូបអើដាក់ថាមានប័ណ្ណពិសោធន៍1ឆ្នាំហាមិនបានចេះកុហកគេអញ្ចឹងចៃដន្យគេដឹងថាខ្ញុំស្អីក៏មិនចេះមិនត្រូវគេស្អីមិនចេះអាចរៀនបានតាសំខាន់ណាស់ឯងមើលរូបរាងឯងទៅមើលណែតបតែងតែបន្តិចស្អាតមិនចាញ់បបរកញ្ញាទេអូចុះឯងចេះវាយកុំព្យូទ័រទេចេះតាចុះឯងចេះប្រើអាកប្បកិរិយារយៈចំពោះភ្ញៀវទេអាហ្នឹងក៏ចេះហើយតួនាទីលេខាត្រូវសោយញញឹមចំពោះថៅកែរៀបស្កេតយល់ការងារឲ្យថៅកែឯងអាចធ្វើបានទេដូចជាมันពិបាកទេអញ្ចឹងបានហើយសំខាន់ឲ្យគេទទួលយើងចូលសិនទៅវាសំខាន់តែមិនបាច់តែស្គាល់អីទេសម្រាប់អញ្ចឹងហើយអូគ្នាផ្លេចឯងមានយកអីមកដែរក៏អត់ផ្លេចស្អីផ្លេចយក7 5ដងមកឯងមានដែរទេ7 5ដងមែនអូយណែឯងមានយកអីមកអត់ស្អីគេសម្លេចអនាម័យ7 5ដងក្រែងថ្ងៃមុនទិញ7 5ដងបានមួយកេះចាប់បានទៅកេងហ្វ្រីនៅកំពង់សោមមួយយប់មិនហៅគ្នាទៅជាមួយទេគេហ្វ្រីឲ្យតែម្នាក់ទេគ្នាមិនចង់ឲ្យឯងអស់លុយនឹងណាណែយកតាគេគ្នាទៅបន្ទប់ទឹកសិនណាចង់លើពាក្យប៉ិនឬក៏ពាក្យកុហកទេមិនបាត់ជាលើកាត់ថាវាមិនប៉ិតដាច់ទេឬមកលោកចង់ដាច់បែបនេះតើបជាថាខ្ញុំអស់អារម្មណ៍ពីលោកហើយសំចុញមួយសំបនណានេះគឺមាត់ប្រុសថ្មីរបស់ខ្ញុំហើយនេះគឺជាអតីតស្វាមីរបស់ខ្ញុំមកខ្ញុំមានតែប្រើសកម្មភាពមកបញ្ជាក់ការតាំងចិត្តរបស់ខ្ញុំហើយពាក្យមួយម៉ាត់នេះនិយាយជាមួយខ្ញុំឯង
មនុស្សចឹងឬខ្ញុំគ្មានអារម្មណ៍ថាខកអីបន្តិចទេនិយាយអត្រឹមត្រូវតាយ៉ាងរួចគ្នាហាញ់តាខ្ញុំមិនចង់ច្បាក់លោកទេលោកត្រូវការអីលោកណាស់ក៏ប្រាប់មកលោកលែងតែរឿងលុយកាសហើយនឹងសំណុំពរកំណត់កខ្វក់ចាញ់ខ្ញុំនឹងធ្វើសងលោកភ្លាមឲ្យតែសងលោកចាប់អស់ហើយថ្ងៃក្រោយឃើញលោកនៅកន្លែងណាខ្ញុំនឹងដើរចេញឲ្យឆ្ងាយភ្លាមមិនឲ្យជប់សយទៀតទេអ្វីដែលមិនចង់ជួបវាបែរជាជួបដល់ទៅពីរក្នុងថ្ងៃតែមួយសយណាស់